អាសនលត្រៀមបញ្ចេញប្រធានក្រុមចោលក្រុមកំភ្លើងធំអាសនលត្រូវបានគេរាយការណ៍ថានឹងទទួលសំណើពីក្រុមនេនីដែលមានបំណងចង់បានខ្សែប្រយុទ្ធឧបាមេយ៉ាងនេះចង់ខែនេះពេលណាកីឡាករវ័យ32ឆ្នាំរូបនេះសុតបញ្ចូលទីបាន83គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន15លើកនៅក្នុងការបង្ហាញខ្លួន100 43ប្រកួតសម្រាប់ក្រុមកំភ្លើងធំអាសនលចាប់តាំងពីផ្ទេពីក្រុមបារសៀដតមិនកាលពីខែមករាឆ្នាំ2013តែទោះជាយ៉ាងណាក៏ដោ
ដែលមានបំណងចង់នាំយកកីឡាកររូបនេះទៅចូលរួមក្រុមរបាយការណ៍បានអះអាងថាដោយសារតែប្រាក់ពលកម្មរបស់គេចំនួន30ម៉ឺនផោននៅក្នុងមួយសប្តាហ៍ក៏អាចជាបញ្ហាចោលចំពោះក្លឹបផងដែរហេតុដូច្នេះហើយក្លឹបនិងបញ្ចេញរូបគេឲ្យបានមុនពេលទីផ្សារដល់ដូរកីឡាករនាពេលបច្ចុប្បន្ននេះត្រូវបានបញ្ចប់ រ៉ូណាល់ដូគឺជាកីឡាករអាត្មានិយមបំផុតអតីតខ្សែបម្រើក្រុមសែបអង្គងជូវិនទូសលោកម៉ាកូឈីណូបានធ្វើការរិះគន់ទៅលើគ្រីស្ទីយ៉ាណូរ៉ូណាល់ដូថារូបគេលេងបាល់ទាត់ដើម្បីតែខ្លួនឯងមិនមែនដើម្បីក្រុមទាំងមូលនោះឡើយជាការពិតណាស់ចាប់តាំងពីឆ្នាំ2018មករ៉ូណាល់ដូបានបង្ហាញខ្លួនសរុបឲ្យជូវិនទូសបានសរុបចំនួន132ប្រកួតដោយសុទ្ធបញ្ចូលទី ក៏អាត្មានិយមគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនដោយក្នុងនោះលោកដូមីនីកូម៉ារូឈីណូបាននិយាយថាជូវិនទូសមិនមានខ្សែប្រយោជន៍ចាស់ទុំណាម្នាក់ឡើយរ៉ូណាល់ដូគឺជាកីឡាករដែលគិតតែពីផលប្រយោជន៍ខ្លួនឯងគេមិនដែលគិតអំពីក្រុមទាំងមូលនោះឡើយ កូទីញ៉ូអាចនឹងទៅចូលរួមជាមួយនឹងក្លឹបអ៊ីតាលីក្រុមនៃមានបុនអេហ្វស៊ីបាសេឡូណាកំពុងមានបញ្ហាហិរញ្ញវត្ថុជាមួយនឹងក្រុមជាខ្លាំងដោយតម្រូវឲ្យពួកគេចាំបាច់ត្រូវលក់កីឡាករចេញមួយចំនួនធំដើម្បីបន្ធូរបន្ថយថ្លៃចំណាយទូទៅក៏ដូចជាកាត់បន្ថយប្រាក់ឈ្នួលកីឡាករផងដែរទើបអាចទាញយកកីឡាករថ្មីមកចូលរួមក្រុមបានដូច្នេះហើយកីឡាករដូចជាហ្វីលីបកូទីញ៉ូដែលស៊ីថ្លៃខ្លួនខ្ពស់បំផុតមួ
ដែលពួកគេធ្វើការសាកសួរទៅកាន់ក្រុមម្ចាស់ទឹកដីខេមនូរួចជាស្រេចហើយអំពីលទ្ធភាពនៃការនាំយកកីឡាករវ័យ20ប្រាំបួនឆ្នាំរូបនេះតែទោះជាយ៉ាងណាក៏ដោយការដោះដូរអាចនឹងប្រព្រឹត្តទៅបានលុះត្រាតែកីឡាកររូបនេះយល់ព្រមកាត់បន្ថយប្រាក់ឈ្នួលដល់ច្រើនរបស់គេជាមុនសិនគួរបញ្ជាក់ផងថាក្រៅពីឡាស៊ីអូក៏នៅមានក្លឹបជាច្រើនដូចជាលីវើពូលថតណែមហតស្ពឺនិងអេវ៉ាតុនជាដើមដែលសុទ្ធតែចាប់អារម្មណ៍ចង់
scandal lup chaol ka teing sambot Barcelona pruoh khmien Messi. Krom neak control FC Barcelona ban romsai ka teing sambot thngai baek cha steu tae peak scandal teu hai bontop pi khsae prayot Lionel Messi ban chak cheing teu. Krob khan La Liga ning chap dam baek damnae ka radeu kal thmey hai doy laich ni radeu kal nei La Liga ban baek oy neak control muoy chumnuon ban chou ruom tosana ka prakuot ban lang veng phang dae doy laich samrap ka prakuot Barcelona veng baek cha ning trae pa chmuoy ning krom Real Sociedad aich ning mien neak control chou ruom teich tuoy doy sa tae ka kot sambot che chran trae ban romsai veng pi samnak neak control tam kumrong puok ke da luok sambot chumnuon 28803 សញ្ញាសម្រាប់ការប្រកួតបើកឆាកនេះតែបច្ចុប្បន្នមានអ្នកទិញត្រឹមតែ 15820 សញ្ញាតែប៉ុណ្ណោះអ្នកគ្រប់គ្រងមួយចំនួនបានបញ្ជាក់ថាពួកគេមិនទៅទស្សនាផ្ទាល់នោះទេនេះក៏ដោយសារតែមិនមានវត្តមានកីឡាករសម្រាប់ចិត្តរបស់គេគឺ Lionel Messi តើតារារូបណាស័ក្តិសមជាអ្នកទាត់ពេលនឹងទីនៅក្រុម PSG ជាងគេ Lionel Messi បានក្លាយជាកីឡាករកំពូលមួយរូបផ្សេងទៀតដែលបានចូលរួមជាមួយនឹងក្រុម Paris បន្ទាប់ពី Sergio Ramos Neymar Jr និង Kylian Mbappé តែទោះជាយ៉ាងណាក៏ដោយជាមួយនឹងការមកដល់របស់ Lionel Messi និង Ramos នៅក្នុងរដូវក្តៅនេះវាហាក់បីដូចជាកំពុងធ្វើឲ្យមនុស្សជាច្រើនមានចម្ងល់ថាតើតារាឆ្នាំរូបណានឹងក្លាយជាអ្នកទទួលរ៉ាប់រងនៅក្នុងការទាត់បាល់ពី 11m របស់ក្រុម PSG សម្រាប់រដូវកាលថ្មីគួរបញ្ជាក់ផងថាខ្សែប្រយុទ្ធសញ្ជាតិអសង់ទីនតែងតែទទួលភារកិច្ច សុតបាល់ពីនៃ16ម៉ែត្រសម្រាប់ក្រុមបាសេឡូណានៅក្នុងពេលកន្លងមកស្រាប់ពេលជាមួយគ្នានោះរ៉ាម៉ូសគឺជាអ្នករ៉ាប់រងបន្ទុកមួយនៅរៀលម៉ាឌ្រីតផងដែរក្រោយពីរ៉ូណាល់ដូចាកចេញទៅទន្ទឹមនឹងនេះណេយម៉ាននិងអេមបាប៉េបានចែករំលែកទួនាទីនៅក្នុងការទាត់ពេលនឹងទីសម្រាប់ក្រុមPSG ដូចគ្នាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយតារាឆ្នាំទាំងបួននេះគឺសុតសឹងតែត្រូវបានគេចាត់ទុកថាគឺជាកីឡាករដែលសាកសមដើម្
ងណាបើក្រឡេកមកមើលអំពីស្ថិតិ Bisoka Pro បានបង្ហាញឲ្យដឹងថាមេស៊ីមានអត្រាសុទ្ធពេលនឹងទីជោគជ័យចំនួន 70% អំឡុងពេលលេងឲ្យក្រុម Barcelona ដោយក្នុងនោះគេសុទ្ធបញ្ចូលទីបាន7គ្រាប់នៅក្នុងចំណោម10គ្រាប់ចុងក្រោយទន្ទឹមនឹងនេះផងដែរ Neymar Jr និង Mbappe មានអត្រាសុទ្ធជោគជ័យចំនួន 90% ដូចគ្នាដោយតារាឆ្នាំទាំងពីររូបនេះទទួលបានខួចបាល់តែមួយគ្រាប់តែប៉ុណ្ណោះនៅក្នុងចំណោមការសុទ្ធ10លើកចុងក្រោយដែលពួកគេបានធ្វើក៏ប៉ុន្តែក្រឡេកទៅមើល Sergio Ramos ឯណោះវិញគេទទួលបានអត្រាសុទ្ធជោគជ័យរហូតដល់ទៅ 100% ពីការប្រឹងប្រែងសុទ្ធចំនួន10លើកចុងក្រោយដែលនោះមានន័យថា Pochettino ប្រហែលជាអាចសម្រេចចាត់បានហើយថានោណាស័ក្តិសមរ៉ាប់រងសុទ្ធពេលនឹងទីច្រើនជាងគេសម្រាប់ក្រុម PSG គ្រូបង្វឹកក្រុមតៅខេឆែលស៊ីចង់បានទាំងហាឡាននិងមេស៊ីលោកគ្រូបង្វឹកធូម៉ាទូឆែលនៃក្លឹបតៅខេឆែលស៊ីបាននិយាយបែបលេងសាច់ថាក្លឹបរបស់លោកចង់ទិញយកទាំងខ្សែប្រយុទ្ធអឺលីងហាឡានរ៉ូបឺតលេវ៉ាន់ដេស្គីលីអានណម៉ាស៊ីបន្ទាប់ពីយកបានរ៉ូមីឡូលូកាគូហាឡានត្រូវបានគេរាយការណ៍ថាគឺជាគោលដៅដ៏ធំរបស់ក្រុមតៅខេឆែលស៊ីដោយក្លឹបព្យាយាមទិញយករូបគេប៉ុន្មានដងទៅហើយនៅតែមិនបានជោគជ័យដោយសារតែតម្លៃខ្លួនថ្លៃខ្លាំងពេកពោលគឺក្លឹបបូរីសៀដម៉ាន់ចង់លក់ហាឡាននៅក្នុងតម្លៃចាប់ពី207.9 លានដុល្លារឯណោះទៅក្លឹបងាកមកចាប់អារម្មណ៍យកលូកាគូជំនួសវិញនៅពេលដែលអ្នកកាសែតសួរថាហាឡានគឺជាជម្រើសដំបូងរបស់ Chelsea មែនឬក៏អត់និងក្រុងយកហាឡានមកចាប់ដៃគូជាមួយនឹងលូកាគូឬក៏អត់លោកទូឆែលបានឆ្លើយយ៉ាងបែបដូចស្ថាបាទពួកយើងបានព្យាយាមទៅយកពួកគេទាំងពីរពលគឺហាឡាននិងលូកាគូហើយខ្ញុំចង់បាន Robert Lewandowski មួយទៀតដែរក៏ប៉ុន្តែជាអកុសលថ្នាក់ដឹកនាំរបស់ក្រុមតៅខេ Chelsea គឺមិនស្ដាប់ខ្ញុំតតតែសោះទើបពួកយើងត្រូវសប្បាយចិត្តលើការទិញយក Romelu Lukaku វិញបាទពួកយើងគឺចង់នាំយកទាំង Lionel Messi មកផងដែរប៉ុន្តែពួកយើងខកខានឱកាសច្រើនណាស់នៅក្នុងទីផ្សារដោះដូរកីឡាករនេះដូច្នេះហើយទើបអ្នកឃើញហើយថាខ្ញុំមិនសូវជាសប្បាយចិត្តនោះទេនិយាយលេងទេការពិតទៅពួកយើងសប្បាយចិត្តណាស់ពេលឃើញឆន្ទៈរបស់ក្រុមពួកយើងបានប្រុងប្រយ័ត្នណាស់ព្រោះចង់រក្សាទម្រង់ដើមរបស់ខ្ញុំដូច្នេះពួកយើងមិនអាចទិញយកកីឡាករច្រើនអ្នកបានចូលនៅក្នុងក្រុមនោះទេអាសនលជិតយកបានតារាឆ្នាំរបស់រៀលម៉ាឌ្រីតមួយរូបហើយយោងទៅតាមសារព័ត៌មាន AS បានឲ្យដឹងថាកំពុងធំអាសនលខិតជិតកិច្ចព្រមព្រៀងជាមួយនឹងក្រុមរៀលម៉ាឌ្រីតនៅក្នុងការនាំយកកីឡាករម៉ាទីនអូឌីការត្រឡប់មកកាន់ទឹកដីអេមីរ៉ាតស្តេឌីមវិញហើយនៅក្នុងតម្លៃ40លានផោនគួររំលឹកផងថាអូឌីការបានលេងឲ្យក្រុមអាសនលនៅក្នុងរដូវកាលមុននៅក្នុងលក្ខខណ្ឌខ្ចីជើងហើយអតេតាដែលជាគ្រូបង្វឹកហាក់បីដូចជាពេញចិត្តជាមួយនឹងរូបគេផងដែរលោកមិនចង់ឲ្យគេត្រឡប់ទៅកាន់ទឹកដីសាន់ទីហ្គោវិញនោះទេក៏ប៉ុន្តែរៀលម៉ាឌ្រីតបានក៏ហៅឲ្យគេត្រឡប់មកវិញក្រោយពេលកិច្ចសន្យាខ្ចីជើងត្រូវបានបញ្ចប់តែទោះជាយ៉ាងណាក៏ដោយគ្រូបង្វឹកអធិរាជសររៀលម៉ាឌ្រីតកាឡូអេនសេឡទីហាពុំមានកន្លែងសម្រាប់អូឌីការ្ដនោះទេដូច្នេះអូឌីការ្ដកំពុងតែស្វែងរកក្លឹបថ្មីដើម្បីទទួលបានឱកាសបង្ហាញខ្លួនហើយអាសនលក៏បានស្ម័គ្រចិត្តនៅក្នុងការនាំយកគេត្រឡប់មកវិញម្ដងទៀតផងដែរចនធីរីគិតថាមែនយូមិនអាចបាន top 4នោះទេអតីតខ្សែការពារក្រុមតៅខេ Chelsea គឺចនធីរីបានគិតថា Manchester United នឹងបរាជ័យនៅក្នុងការបញ្ចប់ចំណាត់ថ្នាក់ក្រុមកំពូលទាំង4នារដូវកាលនេះដោយសារតែក្រុមខ្វះតំបន់ប្រយុទ្ធមុតស្រួចនៅក្នុងការបញ្ចប់ទីជាការពិតណាស់នៅក្នុងរដូវកាលនេះមែនយូបានចំណាយប្រាក់ច្រើនមហាសាលនៅក្នុងការចុះហត្ថលេខាយក Jordan Sancho និង Rafael Varane មកពង្រឹងក្រុមបន្ថែមទៀតបន្ទាប់ពីរដូវកាលមុនក្រុមបានបញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី2នៃក្របខ័ណ្ឌ Premier League និងខកខានមិនបានឈ្នះពានរង្វាន់សូម្បីតែមួយនៅក្នុងដៃធីរីបាននិយាយថាខ្ញុំគិតថាមែនយូពិតជាចង់ចូលរួមការប្រកួតប្រជែងយកពានរង្វាន់គឺពួកគេត្រូវតែស្វែងរកខ្សែប្រយុទ្ធណាម្នាក់ដែលអាចសុទ្ធបញ្ចូលទីបានពី25ទៅ30គ្រាប់នៅក្នុងមួយរដូវកាលវាពិតជាពិបាកណាស់ពីព្រោះក្លឹបត្រូវចាំបាច់ចំណាយប្រាក់ចន្លោះពី100ទៅ120លានផោនខ្ញុំគិតថាតើ Chelsea និង Manchester City នឹងបញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ1ឬលេខ2 Liverpool លេខ3និង Leicester City លេខ4Ronaldo និង Messi ជ្រុះចេញពីបញ្ជីបេក្ខភាពកីឡាករល្អបំផុតរបស់ UEFA Cristiano Ronaldo និង Lionel Messi មិនមានឈ្មោះនៅក្នុងបញ្ជីបេក្ខភាពសម្រាប់ជម្រើសកីឡាករល្អបំផុតរបស់សហព័ន្ធបាល់ទាត់អឺរ៉ុបក្នុងរដូវកាល 2020-2021 នោះទេបើតាមការឲ្យដឹងមកអ្នកទាំងពីរគឺមិនមានឈ្មោះដោយសារតែលទ្ធផលមិនសមប្រកបរបស់ក្លឹបពួកគេទាំងពីរក្រោយការប្រកួតក្របខ័ណ្ឌនៅក្នុងស្រុកនិងពីការប្រកួត UEFA Champions League លឿនពេកតំណែងបេក្ខភាពអ្នកចាំទីមាន Anderson របស់ក្រុម Manchester City កូតូរបស់ក្រុម Real Madrid និង Eduardo មេឌីរបស់ក្រុមតៅខេ Chelsea តំណែងការពារកណ្ដាលមាន Raban Dias របស់ក្រុម Manchester City Aphelixita Antonio Rodriguez មកពីក្រុមតៅខេ Chelsea តំណែងខ្សែបម្រើមាន Cotinhou ដែលបានឈ្នះ UEFA Champions League ជាមួយនឹង Chelsea និង Euro 2020 Kevin De Bruyne មកពីក្រុម Manchester City និង Angelo Conte មកពីក្រុមតៅខេ Chelsea តំណែងប្រយុទ្ធមាន Erling Haaland របស់ Dortmund Robert Lewandowski របស់ Bayern Munich Kylian Mbappe របស់ក្រុម Paris ខណៈដែល Haaland រកបាន41គ្រាប់ពីការប្រកួត41លើក Lewandowski រកបាន48គ្រាប់ពីការប្រកួត40លើក Mbappé រកបាន42គ្រាប់ពីការប្រកួត47លើក
Great Bell មិន មាន ពាក់ អាវ លេខ 50 នោះ ទេ Real Madrid បាន ចុះ បញ្ជី កីឡាករ ថ្មី របស់ ខ្លួន ដែល កីឡាករ មួយ ចំនួន បាន ផ្លាស់ ប្ដូរ អាវ លេខ ថ្មី ផង ដែរ ខណៈ ដែល ការ ប្រកួត បើក ឆាក ក្របខ័ណ្ឌ La Liga របស់ ក្រុម Real Madrid នឹង ត្រូវ ជួប ជាមួយ នឹង ក្រុម Alaves កីឡាករ ចំនួន ថ្មី David Alaba ត្រូវ បាន ចុះ ឈ្មោះ ជាមួយ នឹង អាវ លេខ 4 ដែល ជា អ្នក ស្នង តំណែង របស់ Sergio Ramos ទន្ទឹម នឹង នេះ ផង ដែរ Marco Asensio បន្ត ពាក់ អាវ លេខ 11 ដែល មាន ន័យ ថា Great Bell នឹង មិន ពាក់ អាវ ដែល គាត់ ស្រឡាញ់ នោះ ទេ កីឡាករ សញ្ជាតិ វ៉ារូប នេះ នឹង ពាក់ អាវ លេខ 18 ចំនួន វិញ នេះ បើ យើង ទៅ តាម ទូរទស្សន៍ L Rikito, Luka Jovic ដែល ទើប តែ ត្រឡប់ ពី ការ ខ្ចី ជើង របស់ ក្លឹប Frankfurt វិញ នឹង ត្រូវ ពាក់ អាវ លេខ 16 វិញ ខ្សែ ប្រយុទ្ធ អន្តរជាតិ សញ្ជាតិ Serbia ពាក់ អាវ លេខ 18 ពេល មុន គាត់ បាន ចាក់ ចេញ ពី ក្លឹប នៅ ក្នុង លក្ខ ខណ្ឌ ខ្ចី ជើង កាល ពី រដូវ កាល មុន អ្វី ដែល គួរ ឲ្យ ចាប់ អារម្មណ៍ នោះ គឺ ខ្សែ បម្រើ វ័យ ក្មេង Martin Odegaard គឺ មិន ត្រូវ បាន ក្លឹប ផ្ដល់ លេខ អាវ ឲ្យ នោះ ទេ ទោះ យ៉ាង ណា ក៏ ដោយ Real Madrid គឺ មិន ទាន់ បាន កំណត់ លេខ អាវ ឲ្យ Gareth Bale, Valicho, Ceballos, Odegaard និង Jovic ជា ផ្លូវការ ដូចជា ការ អះអាង នេះ ឡើយ